បាទសូមជម្រាបសួរបងប្អូនអរគ្នាសូមស្វាគមន៍សាជាថ្មីក៏ចូលមកកាន់ Channel Chem Library បាទថ្ងៃនេះគឺខ្ញុំមានកម្មវិធីពិសេសមួយទៀតហើយដើម្បីបង្ហាញបងប្អូនអរគ្នាហើយកម្មវិធីនោះគឺមានឈ្មោះថា Video Motion Pro ហើយកម្មវិធីនេះគឺពិសេសមែនទែនសម្រាប់បងប្អូនយើងដែលចង់រចនាឲ្យវីដេអូបងប្អូនអរគ្នាមាន outro និង intro ហើយក៏សូមបញ្ជាក់ផងដែរថាកម្មវិធីហ្នឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់បានបងប្អូនទាំងអស់គ្នាអាចទៅខាងក្រោមនៃវីដេអូផងខ្ញុំហើយបងប្អូនទាំងអស់គ្នាធ្វើការទាញយកធម្មតាហើយបើសិនជាបងប្អូនទាំងអស់គ្នាអត់ចេះអំពីរបៀបនៃការទាញយកទេបងប្អូនទាំងអស់គ្នាអាចបាទចូលទៅមើលវីដេអូដែលខ្ញុំបានបង្ហាញទាក់ទងនឹងការ download កម្មវិធីចេញពីបាទវីដេអូផងខ្ញុំនៅក្នុង channel ផងខ្ញុំបាទតោះឥឡូវកុំឲ្យខាត់ពេកខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាតែម្ដងបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាចូលទៅកាន់នៅក្នុង folder ដែលបងប្អូនទាំងអស់គ្នាបានទាញយកកម្មវិធីនឹងពីខ្ញុំហើយសូមបងប្អូនទាំងអស់គ្នាធ្វើការបើកទាំងអស់គ្នាមកបាទហើយសូមបងប្អូនទាំងអស់គ្នាចុចបើកវាធម្មតាមកណាបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការចុចលើវាហើយបងប្អូនទាំងអស់គ្នាសូមយកពាក្យថា continue បាទហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា yes បាទខ្ញុំសូមបញ្ជាក់ផងដែរថាបងប្អូនទាំងអស់គ្នាត្រូវតែមានអ៊ីនធឺណិតណាក្នុងករណីមួយចំនួនថាបើសិនជានៅក្នុងកុំព្យូទ័ររបស់បងប្អូនអរគ្នាវាអត់មានកម្មវិធីគ្រប់ដើម្បីដំណើរការកម្មវិធីនឹងបានទេនៅពេលដែលបងប្អូនទាំងអស់គ្នាបើកជាមួយនឹងអ៊ីនធឺណិតគឺវានឹង install ឲ្យបងប្អូនទាំងអស់គ្នាអូតូតែម្ដងតោះអញ្ចឹងកម្មវិធីនេះនៅពេលដែលបងប្អូនទាំងអស់គ្នា install មកយើងនឹងឃើញអញ្ចឹងតែយើងអត់មាន mail ឬក៏ password ដើម្បី login ចូលទៅប្រើប្រាស់ទេអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបិទវាចោលមកហើយសូមបងប្អូនទាំងអស់គ្នាចូលទៅមើលបាទកម្មវិធីហ្នឹងនេះកម្មវិធីហ្នឹងបងប្អូនទាំងអស់គ្នាអាចរកកម្មវិធីហ្នឹងនៅលើ desktop ក៏បានដែរបាទហើយសូមបងប្អូនទាំងអស់គ្នាមកស្ដាំលើវាមកហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា property ហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា open file location បាទនៅពេលនោះសូមបងប្អូនទាំងអស់គ្នាបាទយើងចូលមកក្នុងកម្មវិធីមិញមកបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា fix ហើយសូមបងប្អូនទាំងអស់គ្នាចុចលើវាមកហើយបងប្អូនទាំងអស់គ្នាសូមទាញណាទាញយកអា file មួយនេះបាទអា file មួយនេះហើយយកមកដាក់នៅក្នុងបាទ folder ដែលយើងបានបើកមកស្ដាំមិញបន្តមកទៀតសូមបងប្អូនទាំងអស់គ្នាយកពាក្យថា move and replace ហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា continue បាទឥឡូវខ្ញុំនឹងបើកឲ្យបងប្អូនទាំងអស់គ្នាមើលម្ដងទៀតណាបាទនេះហើយខ្ញុំនឹងបង្ហាញបងប្អូនទៅទៀតហើយខ្ញុំសូមបញ្ជាក់ផងដែរថាតាក់ទងនឹងវីដេអូដែលខ្ញុំបានធ្វើនិយាយអំពី intro ឬក៏ outro ហ្នឹងក៏មានដែរបាទគឺមានកម្មវិធីមួយចំនួនដែលយើងអាចធ្វើបានដូចគ្នាទេតែកម្មវិធីនេះខ្ញុំឃើញថាវាមានលក្ខណៈពិសេសបាទពិសេសជាងកម្មវិធីមុនក៏ដូចជាវិធីសាស្ត្រមុនបាទបន្តិចដោយសារតែវាមាន layout ស្រាប់អញ្ចឹងណាតោះឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់បាន outro ឬក៏ intro សូមបងប្អូនទាំងអស់គ្នាកលេចមកខាងនេះបាទ intro outro ហ្នឹងមានន័យថាជាក្បាលនៃវីដេអូហើយ outro ហ្នឹងគឺជាចុងបញ្ចប់នៃវីដេអូតែបើសិនជាបងប្អូនទាំងអស់គ្នាកលេចមើលខាងនេះវិញបងប្អូនទាំងអស់គ្នាប្រកាសជាឃើញណាកន្លែងនេះគឺ screen capture ហ្នឹងគឺបងប្អូនទាំងអស់គ្នាអាចថតសំឡេងឬក៏ថត screen បានបាទនេះហើយទាក់ទងនឹងកន្លែងនេះគឺបងប្អូនទាំងអស់គ្នាយើងបើក project ហ្នឹងមានន័យថានៅពេលដែលបងប្អូនទាំងអស់គ្នា save អា file ដែលយើងបានប្រើប្រាស់ទុកហ្នឹងយើងចូលទៅបើកវាបាទកន្លែងនេះគឺរក្សាទុកបាទហើយកន្លែងនេះគឺ import media ហ្នឹងគឺយកបាទទិន្នន័យនៅក្នុងកុំព្យូទ័រផងយើងហើយ
អ្វីដែលពិសេសនោះគឺបងប្អូនទាំងអស់គ្នាអាចបាទអាប់ឡូតបន្ទាប់ពីយើងធ្វើវីដេអូនឹងហើយយើងអាចអាប់ឡូតវាចូលទៅក្នុង YouTube ផងយើងបានតែម្ដងឧទាហរណ៍ថានៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើវីដេអូហើយឥឡូវអត់ទាន់បង្ហាញទេតោះឥឡូវមើលនេះសិនបងប្អូនទាំងអស់គ្នាសូមកលិចមកពាក្យ intro វិញបាទសូមយកពាក្យ add intro បាទឥឡូវខ្ញុំសូមយក style មួយណាដែលខ្ញុំស្រឡាញ់បាទនេះឧទាហរណ៍ថាឥឡូវខ្ញុំចង់បានមួយនេះអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែង add បាទ logo អញ្ចឹងបងប្អូនទាំងអស់គ្នាសូមចូលទៅយក logo ណាដែលបងប្អូនទាំងអស់គ្នាបាទយើងយកវាមកដាក់បាទឃើញទេហើយកន្លែងខាងក្រោមនេះគឺបងប្អូនទាំងអស់គ្នាអាចកែបានឧទាហរណ៍ថាខ្ញុំបាយថា cam library.com អញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាវាយប៉ុណ្ណឹងហើយបាទយើងចាំមើលណាបាទហើយខ្ញុំសូមយកពាក្យថា add intro បាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះអញ្ចឹងមានន័យថានៅពេលដែលបងប្អូនទាំងអស់គ្នាបាទឧទាហរណ៍ថាយើងធ្វើចប់អញ្ចឹងណាអានេះបើសិនជាបងប្អូនទាំងអស់គ្នាចង់មើលអីបន្ថែមបងប្អូនទាំងអស់គ្នាអាច search មើលបន្ថែមខ្លួនឯងណាតោះឥឡូវខ្ញុំបង្ហាញរបៀបនៃការ save តែម្ដងបងប្អូនទាំងអស់គ្នាគ្រាន់តែយកពាក្យថា render មកបាទហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យបាទ browse ហើយសូមបងប្អូនទាំងអស់គ្នារើសទីតាំងមានន័យថាទីតាំងវីដេអូដែលយើងចង់ដាក់បាទឧទាហរណ៍ថា CC បាទ create video បាទតោះអញ្ចឹងសូមបងប្អូនទាំងអស់គ្នាកលេចមើលកន្លែងនេះសូមបងប្អូនទាំងអស់គ្នាយកពាក្យថា OK មកបាទតោះឥឡូវយើងចូលទៅរួមមើលវីដេអូដែលយើងបានធ្វើការ render មិញខ្ញុំសុំមើលសិនមិញคลิกកន្លែងបាត់ហើយបាទនេះហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់ដាក់ outro ហ្នឹងចង់បញ្ចប់នៃវីដេអូនេះបាទសូមបងប្អូនទាំងអស់គ្នាយកពាក្យ outro នេះមកហើយសូមបងប្អូនទាំងអស់គ្នាយកពាក្យថា add outro បាទនេះឃើញទេបាទហើយបើបងប្អូនទាំងអស់គ្នាចង់បានកន្លែងណាមួយណាអញ្ចឹងយើងកែសម្រួលខ្លួនឯងទៅអត់អីទេណាបាទអញ្ចឹងកុំឲ្យវីដេអូនឹងយូរពេកបាទអូខេអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាវីដេអូ Cam Library ហើយបើបងប្អូនទាំងអស់គ្នាមានចម្ងល់អីបន្ថែមបាទអាច comment នៅខាងក្រោមនៃវីដេអូខ្ញុំបានហើយម្យ៉ាងវិញទៀតបងប្អូនទាំងអស់គ្នាអាចបាទ subscribe channel របស់ខ្ញុំផងដើម្បីទទួលបានមេរៀនថ្មីហើយនឹងម្យ៉ាងវិញទៀតសូមបងប្អូនទាំងអស់គ្នាជួយ like ម្នាក់មួយមកបើសិនជាពេញចិត្តវីដេអូដែលខ្ញុំបានផលិតបាទអូខេអរគុណច្រើន